កុលបុត្រ93នាក់បានសម្រេចបួសក្នុងព្រះពិធីថ្វាយព្រះភ្លើងព្រះបរមសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧទ្ទិសបណ្ឌិតទិវង្សសេវាកម្មជួលរថយន្តគ្រប់ប្រភេទទាំងប្រទេសកម្ពុជាថៃនិងវៀតណាមសេវាកម្មទូកទំនើបលបឿនលឿនទៅកាន់កោះរុងសនិបនិងកោះស្ដេចបាទតាមលោកជំទាវជុំនិមលរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានឲ្យដឹងថាកុលបុត្រចំនួន93នាក់បានសម្រេចបួសក្នុងព្រះពិធីថ្វាយព្រះភ្លើងព្រះបរមសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧទ្ទិសបណ្ឌិតទិវង្សសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជានៅវត្តឧណ្ណាឡោមកាលពីថ្ងៃទី2ខែមិថុនាឆ្នាំ2024កុលបុត្រដែលសម្រេចចិត្តបួសមានចំនួន93នាក់ដែលក្នុងនោះក៏ឃើញមានវត្តមានរបស់ឯកឧត្តមគតិសេដ្ឋាបណ្ឌិតជុំប្រសិទ្ធផងដែរដែលបានបំពោះផ្ទាល់ពីសម្តេចព្រះមហាអរិយវង្សបណ្ឌិតជុនសិង្ហយាតព្រះប្រធានគណៈកម្មការរៀបចំពិធីបន់ថ្វាយព្រះបរមសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧទ្ទិសបណ្ឌិតទិពង្សសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាសូមជម្រាបជូនថាព្រះពិធីថ្វាយព្រះភ្លើងព្រះបរមសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧទ្ទិសបណ្ឌិតទិវង្សសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាបាននៅកំពុងតែប្រព្រឹត្តឡើងនៅថ្ងៃទី3ខែមិថុនាឆ្នាំ2024នេះនៅមុខវត្តបន្ទុំវត្តីរាជវរារាមរាជធានីភ្នំពេញ